មានបងប្អូនយើងមួយចំនួនសួរថាតើគួរប្រើ antivirus នៅលើកុំព្យូទ័រអត់ណាអូខេចម្លើយបើយើងនិយាយទៅយើងពិបាកឆ្លើយតែខ្ញុំនឹងឆ្លើយអស់គ្នានៅថាគួរប្រើមិនគួរប្រើហើយអ្នកខ្លះក៏សួរទៀតគួរទិញ license ឬក៏ប្រើរបស់ free ណាឬក៏យើងតម្លើង1ឬក៏តម្លើង2ឬក៏តម្លើង3ដើម្បីឲ្យវាសុវត្ថិភាពណាអូខេអញ្ចឹងយើងមកនិយាយពីគុណសម្បត្តិនិងគុណវិបត្តិនៃ antivirus បន្តិចសិនណាអញ្ចឹងគុណសម្បត្តិនៃ antivirus ដែលអ្នកនរគ្នាធ្វើការតម្លើងនៅលើកុំព្យូទ័ររបស់អ្នកនរគ្នាគុណសម្បត្តិគឺវាជួយការពារនៅមេរោគណានៅពេលដែលយើងពេលខ្លះយើង download កម្មវិធីមកពីអ៊ីនធឺណិតអញ្ចឹងពេលខ្លះអត់ស្គាល់ប្រភពច្បាស់លាស់អញ្ចឹងនៅពេលដែលយើងមិនទាន់តម្លើងផងវា antivirus ចាប់ផ្ដើម detect ថាអានឹងជា virus វានឹងចាប់ចឹងអានឹងជាគុណវិបត្តិគុណសម្បត្តិណាដែលជួយឲ្យយើងការពារនៃការឆ្លងមេរោគដោយពេលខ្លះយើងគ្រាន់ click ទៅ download មកតឡើងណាអូខេតែគុណសម្បត្តិក៏គុណវិបត្តិក៏មានដែរសំទោសណាគុណវិបត្តិក៏មានដែរគុណវិបត្តិគឺវាធ្វើឲ្យម៉ាស៊ីនយើងរៀងយឺតបន្តិចណាដូចស្អីនៅពេលដែលយើងតឡើងមាន antivirus នៅលើម៉ាស៊ីនវានឹង active រហូតណាវា active អញ្ចឹងមានន័យថាវាដំណើរការអញ្ចឹងវាត្រូវការ resource ឬក៏វាត្រូវប្រើប្រាស់ CPU RAM ណាដូចវាជាកម្មវិធីមួយអញ្ចឹងតែវារាល់ពេលយើងបើកអេកសារាល់ពេលនេះវាធ្វើការឆែករហូតណាធ្វើការឆែករហូតអញ្ចឹងវារៀងយឺតប្រើមិនប្រើអាស្រ័យទៅលើបទពិសោធន៍របស់បងប្អូនណាបទពិសោធន៍លើបងប្អូនតែគួរតែមានណាគួរតែមាន antivirus ណាដែលមិនថាអ្នកប្រើ license ឬក៏អត់ license ទេណាគួរតែមាននឹងតែចំណែកខ្ញុំខ្ញុំប្រើប្រាស់បើយើងនិយាយទៅខ្ញុំប្រើប្រាស់កុំព្យូទ័រយូរហើយអញ្ចឹងមានមិនមានមិនជា big problem សម្រាប់ខ្ញុំទេណាអូខេ problem ទេតែបើអ្នកនរគ្នាមានគួរតែល្អហើយបើសិនបើអ្នកនរគ្នាមានលទ្ធភាពទិញនៅ antivirus license រឹតតែល្អដោយសារ antivirus license វាមានមុខងារច្រើន copy free ដោយសារវាមាននៅមុខងារដូចជា anti spyware anti ransomware ហើយ browser security អីវាមានមុខងារច្រើនណា kit safety អីហ្នឹង data protection មានច្រើនណាអញ្ចឹងបើមានលទ្ធភាពគួរតែតែងប្រើណាហើយសួរថាគួរតែប្រើមួយឬក៏ប្រើពីរណាបើសិនបើយើងប្រើឬក៏3ណាអញ្ចឹង antivirus យើងអាចតម្លើងបានច្រើនណាតម្លើងបានច្រើនតែគួរតែមានតែមួយទេណាអូខេអញ្ចឹងបើយើងប្រើ Windows គឺវាមាន Windows Defender ឬក៏វាហៅថា Windows Security ស្រាប់ហើយមកជាមួយណាមកជាមួយស្រាប់តែបើសិនបើយើងតឡើងកម្មវិធីផ្សេងដូចកាប Sky Avas ឬក៏ Bit Defender ឬក៏ហៅហែវានឹងតបិត Windows Security ឬក៏គេហៅថា Windows Defender បន Windows ស្រាប់នឹងវានឹងបិទអានោះហើយវាតឡើងនេះណាហើយយើងសួរថាអាចតម្លើងផ្សេងទៀតបានទេបានណាតែមុខងារវាដូចគ្នាមែនទេមុខងារវាដូចគ្នាគឺវាធ្វើការ scan ណា scan អញ្ចឹងបើសិនបើយើងតម្លើង2តម្លើង3វាអត់ចំណេញទេណាវាធ្វើឲ្យម៉ាស៊ីនយើងរត់តែយឺតហេតុអីធម្មតា antivirus វារៀង active ជាងគេបន្តិចណាអញ្ចឹងនៅពេលដែលយើងតម្លើងមួយហើយតម្លើងមួយទៀតអញ្ចឹងវាដណ្ដើមគ្នាធ្វើជាអ្នកគ្រប់គ្រងម៉ាស៊ីនហ្នឹងអញ្ចឹងវា active scan អាមួយទៀត active scan ដែរអញ្ចឹងវាធ្វើឲ្យ
ម៉ាស៊ីនយើងយឺតហ្នឹងណាដូចយើងគេថាភ្នំមួយមិនអាចមានខ្លាពីរទេណាអញ្ចឹងវាឆ្លុះគ្នាណាវាដើរវាបទាញនៅមុខងារថាវាជាអ្នកគ្រប់គ្រងម៉ាស៊ីនហ្នឹងវាទៅពេល scan ហើយ scan អញ្ចឹងវាធ្វើឲ្យម៉ាស៊ីនយើងយឺតតែម្ដងណាយឺតតែម្ដងអញ្ចឹងប្រើតែមួយទេណាប្រើតែមួយបើថាយើងថាអូកម្មវិធីនេះមិនសូវមានប្រសិទ្ធភាពយើងអាចប្រើកម្មវិធីផ្សេងណាលុបវាឲ្យប្រើកម្មវិធីផ្សេងណាអញ្ចឹងអានេះជាអឺជាយោបល់របស់ខ្ញុំណាអញ្ចឹងប្រសិនបើអ្នកមានមតិយោបល់ឲ្យផ្សេងឬក៏គិតថាវិធីសាស្ត្រណាល្អប្រសើរអាចជួយ comment ក្នុងក្រុមផងណាโอเคអរគុណច្រើនជួបគ្នានៅបន្ត